កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូគេយ៉ាងម៉េចទៅហើយពេលនេះមែនហើយលោកគ្រូពេទ្យប្តីខ្ញុំយ៉ាងម៉េចហើយគឺអ្នកជំងឺផុតពីដំណាក់កាលគ្រោះថ្នាក់ហើយតែពេលគាត់ដឹងខ្លួនមកកុំនាំគាត់និយាយច្រើនពេកឲ្យគាត់សម្រាកបានច្រើនពីព្រោះអ្នកជំងឺនៅខ្សោយខ្លាំងណាស់ហើយឲ្យគាត់ពិសារអាហារឲ្យបានច្រើនតាមតែអាចធ្វើបានទៅណាបាទបានមិនឯទីខ្ញុំអរគុណហើយលោកគ្រូពេទ្យចាអរគុណលោកគ្រូពេទ្យបាទបងហើយមិត្តភក្តិរបស់អញនោះគេមិនទេបងខ្ញុំមានឆ្នាំហើយហើយសង្សារខ្ញុំហ្នឹងត្រូវគេដណ្ដើមយកទៀតហើយជុំអីប្រមាទទៅការពីវីសាកុំឲ្យគេដណ្ដើមទៅបានហើយព្រោះអញទីពីរនេះត្រូវតែសហការនឹងគ្នាធ្វើការងារនេះណាអញ្ចឹងមានន័យថារឿងទាំងអស់ហ្នឹងបងជាអ្នករៀបចំមែនទេបងពិតជាសាហាវណាអាហ្នឹងគេមិនហៅថាសាហាវទេគេហៅថាឆ្លាតថ្ងៃក្រោយណាបងនឹងមានការងារល្អឯងធ្វើទៀតបើបងត្រូវការប្រាក់ឯងនោះបងនឹងឲ្យលុយឯងចាយតែបើសិនជាមានរឿងអ្វីដែលប្រែប្រួលនោះបងយ៉ាងម៉េចឯងចង់ដាច់ចេញតែបើឯងចង់ដាច់ចេញនោះមិនចាប់ផ្លឹបយ៉ាងទេគឺធ្លាក់នរកឯងយល់ទេបាត់បងខ្ញុំយល់ហើយណែលុយលុយប៉ុណ្ណឹងលើមកមកឯងរកបានប្រហែលថ្ងៃទៀតដែរតែមានន័យថាឯងគឺជាឆ្កែបំរើរបស់យើងណាយើងឯងខំណាស់ណាឯងត្រូវតែខំតែបាយមកខំទេនោះយើងក៏មិនគួរចិញ្ចឹមឯងទៀតដែរណាយកទៅបាត់បងហើយចេញទៅនៅពេលនេះគ្រប់យ៉ាងទាំងអស់ត្រូវតែធ្លាក់មកក្នុងដៃយើងហើយតែមួយប្រភេទនៃសោះគ្រប់យ៉ាងត្រូវលីអស់កូនពិបាកណាស់ប៉ាកូនពិតជាពិបាកខ្លាំងណាស់ធ្លាប់តែមានពេលគ្រប់គ្រាន់ចង់ទៅណាបានតាមចិត្តកុំបារម្ភអីបងមានអូននៅមើលថែហើយណាអូនសំឡាញ់វាមិនដូចដែលយើងមានជើងដើរខ្លួនឯងទេនេះហើយគ្រោះថ្នាក់ចរាចរណ៍ខ្លួនបងក៏កំរើកមិនបានហើយក្រុមហ៊ុនក៏គ្មានអ្នកមើលថែមិនដឹងថានឹងទៅជាយ៉ាងណាទៅហើយទេលោកកៃដេកមិនប្រណមនុស្សដែលយករឿងស្រីធំជាងការងារគ្មានអនាគតទេបង